បាទសូមអនុញ្ញាតនឹងគោរពបាទជម្រាបសួរពុកម៉ែបងប្អូនទាំងអស់ដែលនិយមនឹងតាមដាននៅព័ត៌មានបាទតាមបណ្ដាញបាទសង្គមបាទ YouTube ទាំងអស់គ្នាបាទគណៈពេលដែរខ្ញុំមានព័ត៌មានមួយបាទមកជម្រាបជូនដែលមានចំណងជើងថាភ្ញាក់ផ្អើលខ្លាំងក្រោយភរិយាលោកអុកញ៉ាចិត្តធွာឌួងឆៃប្រកាសរឿងលែងលះគ្នាអមជាមួយសារយ៉ាងខ្លីថាបាទមុនចូលទស្សនាតាមដាននៅព័ត៌មានបាទសូមប្រិមិត្តកុំភ្លេចបាទជួយ like បាទ subscribe និង share តាមបីទទួលបាននៅព័ត៌មានបាទថ្មីថ្មីជារៀងរាល់ថ្ងៃបាទនៅមុននេះបន្តិចលើបណ្ដាញសង្គម Facebook របស់ភរិយាលោកអុកញ៉ាចិត្តធွာឌួងឆៃស្រាប់តែបង្ហោះសារដល់គូឲ្យប្រាប់ផៅយ៉ាងខ្លាំងថានាងខ្ញុំនិងឌួងឆៃបានព្រមព្រៀងលែងលះគ្នារួចរាល់អស់ហើយអញ្ចឹងចាប់ពីថ្ងៃនេះតទៅសារនេះបានធ្វើឲ្យមហាជនពិតជាមានការប្រាប់ផៅយ៉ាងខ្លាំងពេញបណ្ដាញសង្គម Facebook លោកជំទាវដេតម៉ាលីណាបានបង្ហោះសារថាសូមពូមីងបងប្អូនទាំងអស់គ្នាជួយទទួលដឹងឮចាប់ពីថ្ងៃនេះតទៅនាងខ្ញុំនិងឌួងឆៃបានព្រមព្រៀងលែងលះគ្នារួចរាល់អស់ហើយអញ្ចឹងចាប់ពីថ្ងៃនេះតទៅអ្វីដែលពាក់ព័ន្ធនឹងឌួងឆៃហើយនឹងគ្រួសារគាត់ពុំមានពាក់ព័ន្ធនឹងនាងខ្ញុំតទៅទៀតទេសូមអរគុណថ្ងៃទី13ខែ12 2020ដេតម៉ាលីណាជាមួយនេះផងណាក៏មានបងប្អូនជាច្រើនបង្ហាញអារម្មណ៍សោកស្ដាយយ៉ាងខ្លាំងព្រោះធ្លាប់តែបានឃើញលោកអ្នកទាំងពីរនាក់បង្ខំសារអមជាមួយនឹងរូបភាពផ្អែមល្ហែមស្រាប់តែឮដំណឹងនេះពិតជាធ្វើឲ្យមហាជនស្ទើរតែមិនគួរឲ្យជឿតាល់តែសោះបាទមានរឿងគួរឲ្យចាប់អារម្មណ៍មួយបាទនៅក្នុងបណ្ដាញសង្គម Facebook បាទភរិយារបស់លោកឌួងឆៃអ្នកស្រីដេតម៉ាលីណាបានបង្ខំនៅក្នុងเพจរបស់គាត់បាទបាននិយាយថាគាត់នឹងលោកឌួងឆៃបាទបានលែងលះគ្នាហើយបាទដោយមិនដឹងថារឿងអ្វីទេបាទគាត់បានបង្ខំបាទនៅក្នុងเพจរបស់គាត់បាទបាទសូមថ្លែងអំណរគុណប្រិមិត្តដែលបានតាមដាននៅព័ត៌មានបាទសូមអរគុណនិងសូមជម្រាបលា